មេឃភ្លៀងជាក់ជាក់ចឹងណាឃើញសឡក្តៅក្តៅញ៉ាំមួយម្ទេសហិលហិលណានិយាយពីថាអូយឆ្ងាញ់ណាស់ហើយយើងបានយកឆ្អឹងជំនីជ្រូកនេះស្ងោរចឹងទៀតណានិយាយពីថាអូយគ្រប់រសជាតិហ្មងជូរហឹរប្រៃផ្អែមអីមានមកចប់ហ្មងហើយរបៀបធ្វើគឺអត់ពិបាកទេដូចតែស្ងោរជ្រក់យើងចឹងយើងយកឆ្អឹងជំនីជ្រូកណាលាងទឹកឲ្យស្អាតហើយយើងយកវាមកសហើយយើងមិនកាប់វាតូចតូចទេកាប់ដូចខ្ញុំចឹងក៏បានដែរវែងវែងចឹងមកយើងសរួចរាល់ហើយយើងយកវាលាងទឹកឲ្យស្អាតយើងចាប់ផ្ដើមយកវាមកស្ងោរតែមុននឹងស្ងោរយើងដាំទឹកឲ្យពុះហើយយើងដាក់ស្លឹកក្រូចចូលដាក់គ្រឿងទេសចូលគ្រឿងទេសយើងមានដូចជាស្ករប៊ីចេងម្សៅស៊ុបហើយនិងទឹកត្រីហើយយើងដាក់ឆ្អឹងជំនីយើងចូលមកហើយយើងគ្របទុកងាស់វាឲ្យវាផុយល្អខ្ទង់ប្រហែលជា1ម៉ោងអីទៅហើយយើងមកចាប់ផ្ដើមបុកម្ទេសខៀវយើងណាយើងបុកមកល្មមមកបានហើយមិនម៉ត់ពេកទេហើយយើងទុកម្ទេសយើងម្លែកសិនមកយើងមកមើលឆ្អឹងជំនីជ្រូកយើងយើងមើលតាវាផុយឆ្អិនល្អហើយយើងច្របាច់ក្រូចឆ្មាចូលសម្រាប់ក្រូចឆ្មាដាក់តាមចំណង់ចំណូលចិត្តទៅបងប្អូនហើយសម្រាប់ជីវិញខ្ញុំប្រើជីស្លឹកវែងដាក់ជីដាក់អីហើយយើងដាក់ម្ទេសខៀវយើងចូលម្ទេសខៀវដាក់ច្រើនច្រើនមកបងប្អូនអើយពេលយើងញ៉ាំទៅហឹលហឹលឆ្ងាញ់ហ្មងហត់ទឹកក្តៅក្តៅលើឆ្អឹងជំនីជ្រូកយើងឆ្អិនណាយើងចាប់ផ្ដើមយកមករៀបដាក់ចានមកដែលចូលចិត្តហឹលណាធ្វើមុខម្ហូបនេះមកនេះញ៉ាំមកដឹងថាពេញចិត្តហ្មងព្រោះរសជាតិវាគឺហឹលឆ្ងាញ់ហើយក្លិនម្ទេសឈ្ងុយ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 ទៀតណានិយាយពីថាអូយជាតិណាស់ពេលយើងញ៉ាំមកកុំភ្លេចឲ្យសោះទឹកត្រីកោះកុងយើងថែមមួយចានទៀតមកដើម្បីងាយស្រួលយើងជ្រលក់មួយឆ្អឹងជំនីជ្រូកយើងណាបានបន្ថែមរសជាតិណាឆ្ងាញ់មកកម្រិតទៀតស្ងោរការ៉ុតហើយនឹងដំឡូងបារាំងហោដងដែលដាក់ស្បែកជ្រូកក្រៀមឯងហើយខ្ញុំសាកដាក់ស្បែកជ្រូកក្រៀមដែលឃើញថាឃ្លានស្បែកជ្រូកក៏ដាក់ទៅមានអីបងប្អូនរសជាតិឆ្ងាញ់ប្លែកម្យ៉ាងដែរនេះណាឃើញចង់ហូបសឡក្តៅក្តៅណាមួយកូនពៅខ្ញុំមកចូលចិត្តណាសឡស្ងោរចឹងហើយគ្រឿងខើសម្រាប់ធ្វើមានដូចជាស្បែកជ្រូកក្រៀមបង្គាយ៉ាហឺឆ្អឹងជំនីជ្រូកការ៉ុតហើយនឹងដំឡូងបារាំងហើយចាប់ដើមស្ងោរយើងដាក់ខ្ទឹមសម្លេងវាឲ្យឡើងឈ្ងុយហើយយើងចាប់ដើមដាក់ឆ្អឹងជំនីជ្រូកយើងដែលបានកាប់ហើយដាក់ចូលមកយើងឆាចោឆាឡើងឲ្យវាអស់ទឹកឆ្អាបហើយយើងចាក់ទឹកធម្មតាចូលចាក់មកល្មមញ៉ាំមកហើយយើងគ្របវាឲ្យពុះណាពុះហើយយើងចាប់ដើមដួសពុះចេញភាគច្រើនណាពេលខ្ញុំស្ងោរខ្ញុំមិនដែលដាក់ដាំទឹកមុនទេខ្ញុំលីងខ្ទឹមលីងអីឲ្យឈ្ងុយហើយបានខ្ញុំចាក់ទឹកចូលតាមក្រោយហ្នឹងយើងដួសពុះរួចរាល់ហើយចាប់ដើមដាក់បង្គាយ៉ាហឺហើយជ្រូកក្រៀមហើយនឹងដុំខ្នុរហើយគ្រឿងទេសក៏យើងដាក់បន្តបន្ទាប់ទៀតដែរគឺមានដូចជាចេងម្សៅស៊ុបស្ករសហើយនឹងទឹកត្រីទីច្រឡំដាក់ប្រេងខ្យងចូលដែរបងប្អូនស្ងោរយើងអត់ត្រូវការដាក់ប្រេងខ្យងទេឥឡូវចាប់ផ្ដើមយកដំឡូងបារាំងហើយនឹងការ៉ុតយើងដាក់ចូលមកហើយយើងងាស់វាឲ្យពុះឲ្យវាផុយឆ្អិនល្អហើយដាក់ដំឡូងហើយការ៉ុតយើងផុយហើយយើងដាក់ស្លឹកខ្ទឹមចូលមកជាការស្រេចហើយសម្រាប់សឡស្ងោរគឺងាយស្រួលធ្វើមែនតើបងប្អូនចង់រត់តែឆ្ងាញ់យើងដាក់ចានទឹកត្រីមួយមកហើយយើងម្ទេសហិលហិលទៀតណានិយាយពីថាអូញ៉ាំមួយបាយទៅឆ្ងាញ់ហ្មងយើងបុកទឹកត្រីកោះកុងហិលហិលក៏បានដែរស្រេចលើយើងចូលចិត្តញ៉ាំឯងបងប្អូនទៅហើយមិនមើលគីឡូឯងឡើងដូចជ្រូកហើយ។